ចាសសូមអញ្ជើញបន្តតាមដានទស្សនានៅព័ត៌មានសហគមន៍ជាបន្តទៀតព័ត៌មានជាបន្តទៅទៀតនេះគឺឯកឧត្តមអាស៊ីនបរិញ្ញាបានអញ្ជើញជួបសម្ដែងសម្ណាលជាមួយនឹងក្រុមយុវជនជាង 400នាក់ដែលស្ថិតនៅក្នុងឃុំកោះខែល ស្រុកស្អាងខេត្តកណ្ដាលមានការជួបជុំក្រុមយុវជនគណៈបកប្រជាជនកម្ពុជាជាង400នាក់ជាមួយនឹងឯកឧត្តមសិនបរ៉ាន់ប្រធានគណៈពង្រឹងឃុំកោះខែលនិងក្រុមការងារគណៈបកប្រជាជនកម្ពុជានៅក្នុងឱកាសនេះឯកឧត្តមសិនបរ៉ាន់បានមានប្រសាសន៍ថាយុវជនគឺជាកម្លាំងចលករនិងជាសសរទ្រូងនៃប្រទេសជាតិយុវជនគណៈបកប្រជាជនកម្ពុជាប្រកបដោយសិលធម៌ថ្លៃថ្នូរ មិនដូចយុវជនគណៈបកផ្សេងទេយុវជនគណៈបកប្រជាជនកម្ពុជាស្ម័គ្រចិត្តបម្រើប្រជាជនបម្រើប្រទេសជាតិចូលរួមចំណែកនៅក្នុងសង្គមឯកឧត្តមក៏បានបន្តទៀតថាគណៈបកប្រជាជនកម្ពុជាមានសិលធម៌មានភាពចាស់ទុំក្នុងការធ្វើនយោបាយជាចុងក្រោយឯកឧត្តមក៏បានប្រាំផ្ញើដល់យុវជនធ្វើការសម្រេចចិត្តឲ្យបានត្រឹមត្រូវក្នុងថ្ងៃបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនៅក្នុងអាណត្តិ5នេះនិងចូលរួមទៅបោះឆ្នោតទាំងអស់គ្នានៅក្នុងថ
ចាស់ជាបន្តនេះតកតងទៅនឹងព័ត៌មានចាស់ពាក់ព័ន្ធទៅនឹងសកម្មភាពនៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតដែលស្ថិតនៅក្នុងស្រុកគិរីវង្សខេត្តតាកែវចាស់យុទ្ធនាការឃោសនាបោះឆ្នោតជ្រើសរើសដំណើររះអាណត្តិទី5ឯកឧត្តមសុមារាដែលជាប្រធានក្រុមការងារថ្នាក់កណ្ដាលគណៈបកប្រជាជនកម្ពុជាចុះជួយឃុំភ្នំដិនស្រុកគិរីវង្សខេត្តតាកែវគឺបានដឹកនាំសមាជិកសមាជិកានិងក្រុមយុវជនរបស់គណៈបកប្រជាជនកម្ពុជាហើយក្បួនចេញ
ានអមដំណើរដោយសមាជិកសមាជិកាគូសន្និកម្មរបស់គណៈបកប្រជាជនកម្ពុជាចំនួន950នាក់ដែលមានបិទបដាពាកស្នោកតាមរយន្តមានខ្លឹមសារពាក់ព័ន្ធនឹងគោលនយោបាយរបស់គណៈបកនិងរូបថតថ្នាក់ដឹកនាំគណៈបកប្រជាជនកម្ពុជានៅពេលក្បួនដង្ហែទៅដល់តាមភូមិមានសមាជិកសមាជិកាបកប្រជាជនកម្ពុជាតាមភូមិបានចេញមកឈរតាមផ្លូវស្រែកគាំទ្រនិងអបអរសាទរជាមួយនឹងក្បួនហែរបស់គណៈបកប្រជាជនកម្ពុជាឃុំភ្នំដិនស្រុកគិរីវង្សខណ្ឌតាកែវដើម្បីបង្ហាញអំពីឆន្ទៈដ៏ស្មោះស្ម័គ្ររបស់ខ្លួនមកលើគណៈបកប្រជាជនកម្ពុជាអៃដាំសុមារាបានណែនាំដល់សមាជិកសមាជិការបស់ខ្លួននៅក្នុងរយៈពេលយុទ្ធនាការឃោសនាស្វែងរកសម្លេងឆ្នោតនិងនៅពេលដង្ហែក្បួននៅតាមដងផ្លូវត្រូវគោរពតាមច្បាប់របស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបហើយបងប្អូនរស់នៅតាមមូលដ្ឋានកុំលាបពណ៌ដាក់គ្នាគណៈបកនេះល្អគណៈបកនោះអាក្រក់នាំឲ្យមានការអំពើហិង្សាកុំវាយប្រហារគ្នាដែលប្រើពាក្យសម្ដីមិនល្អនាំឲ្យមានចំនួននៅក្នុងពេលយុទ្ធនាការឃោសនាបោះឆ្នោតត្រូវមានការអត់ធ្មត់អធិស្ឋានគ្នាទៅវិញទៅមកធ្វើយ៉ាងណាឲ្យដំណើរការនៃការបោះឆ្នោតជ្រើសតាំងដំណាងរាជអាណត្តិទី5ដែលនឹងធ្វើឡើងនៅក្នុងថ្ងៃអាទិត្យទី28ខែកក្កដាឆ្នាំ2013ខាងមុខនេះបានដំណើរការប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវយុត្តិធម៌តម្លាភាពប្រជាធិបតេយ្យសេរីពហុបកគ្មានអំពើហិង្សានិងអាចទទួលយកបានគ្រប់គណៈបកនយោបាយនិងជោគជ័យសម្រាប់កិត្តិយសប្រទេសជាតិទាំងមូលចាសសម្រាប់ព័ត៌មានជាបន្តទៅទៀតនេះគឺឯកឧត្តមនរៈរតនៈវឌ្ឍនោគឺបានអញ្ជើញជាអធិបតីនៅក្នុងពិធីបើកការដ្ឋានជួសជុលផ្លូវលំមួយខ្សែដែលមានប្រវែង 1,000 ម៉ែត្រគឺស្ថិតនៅក្នុងឃុំវ័រស្រុកសំរងទងនៅព្រឹកថ្ងៃទី22ខែកក្កដាឆ្នាំ2013ឯកឧត្តមនរៈរតនៈវឌ្ឍនោរដ្ឋលេខាធិការក្រសួងធម្មការនិងសាសនាបានអញ្ជើញបើកការដ្ឋានជួសជុលផ្លូវលំមួយខ្សែប្រវែង 1,000 ម៉ែត្រស្ថិតនៅក្នុងភូមិបឹងទំលាប់ឃុំវ័រស្រុកសំរងទងខេត្តកំពង់ស្ពឺឯកឧត្តមនរៈរតនៈវឌ្ឍនោបានមានប្រសាសន៍ដឹងថាយោងតាមសំណុំពររបស់ប្រជាពលរដ្ឋនៅក្នុងភូមិបឹងទំលាប់និងពិនិត្យឃើញស្ថានភាពផ្លូវក្រហេងក្រហោងប្រជាពលរដ្ឋពិបាកធ្វើដំណើរទៅមកទើបឯកឧត្តមបានឧបត្ថម្ភថវិកាចំនួន 1,600,000 រៀលជួសជុលផ្លូវលំនៅក្នុងភូមិឡើងវិញដែលមានប្រវែង 1,000 ម៉ែត្រត្រង់ចំណុចភូមិបឹងទំលាប់ឆ្ពោះទៅព្រំប្រទល់ភូមិចំការបោះឃុំវ័រដើម្បីជួយសម្រួលការធ្វើដំណើររបស់បងប្អូនប្រជាពលរដ្ឋឲ្យកាន់តែល្អប្រសើរតំបងឯកឧត្តមនរៈរតនៈវឌ្ឍនោបានបន្តដំណើរនាំយកទៀនវស្សានិងតីយទៀនយកទៅប្រគិនប្រសង់វត្តអង្គរយាមឃុំវ័រស្រុកសំរងទងខេត្តកំពង់ស្ពឺនៅក្នុងថ្ងៃចូលប្រវស្សានោះផងដែរដើម្បីគង់ចាំប្រវស្សាទៅតាម
ពុទ្ធានុញ្ញាតនៃព្រះពុទ្ធសាសនាចាស់ដលៃព្រះសង្ឃក៏ដូចជាគណៈកម្មការអាចារ្យវត្តចាស់លង្ការប្រកោសមរាមគឺបានធ្វើពិធីបន់ចូលព្រះវស្សាចាស់នៅវត្តលង្ការប្រកោសមរាមក៏ដូចជានៅតាមបណ្ដាវត្តនានានៅទូទាំងប្រទេសដែរតែកាលពីរសៀលថ្ងៃទី22ខែកក្កដាព្រះសង្ឃគណៈកម្មការវត្តបានធ្វើពិធីបន់ចូលព្រះវស្សាដែលមានការចូលរួមពីពុទ្ធបរិស័ទជិតឆ្ងាយនានាយ៉ាងច្រើនកុះករនៅក្នុងពិធីបុណ្យនេះផងដែរគឺមានសប្បុរសជនបានប្រគេនតយទាននិងសម្ភារៈបរិក្ខារជាច្រើនសម្រាប់ជួយទ្រទ្រង់ព្រះសង្ឃនៅក្នុងថ្ងៃគង់ចាំព្រះវស្សាដែលនៅក្នុងនោះគឺមានសម្ដេចអគ្គមហាធម្មពុទ្ធិសាជាស៊ីមព្រមទាំងបុត្រនិងចៅមហាឧបាសិកា4សិង្លីព្រមទាំងបុត្រនិងចៅសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចកតេប្រមដិតប៊ុនរនីហ៊ុនសែនព្រមទាំងបុត្រនិងចៅនិងព្រមទាំងឯកឧត្តមលោកជំទាវជាច្រើនរូបទៀតសម្ភារៈបរិក្ខារគ្រឿងឧបភោគបរិភោគទាំងនោះរួមមានទៀនវស្សាចំនួន40គូអង្ករ8តោន250គីឡូក្រាមនិងបច្ច័យមួយចំនួនទៀតសម្ដេចព្រះមហាអរិយវង្សាយន្តុលព្រះបលាត់គុណរាជធានីភ្នំពេញនិងជាប្រជាអធិការវត្តលង្ការព្រះកុសមារាមនៅក្នុងនាមព្រះសង្ឃគណៈកម្មាធិការវត្តនិងពុទ្ធបរិស័ទចំណុះជើងវត្តបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសប្បុរសជននិងពុទ្ធបរិស័ទជិតឆ្ងាយដែលបាននាំយកអំណោយសម្រាប់ជួយផ្គត់ផ្គង់ដល់ព្រះសង្ឃនាពេលនេះនេះគឺជាការចូលរួមចំណែកមួយយ៉ាងសំខាន់នៅក្នុងការជួយសម្រួលដល់ព្រះសង្ឃសម្រាប់គង់ស្នាក់នៅនិងសិក្សារៀនសូត្រធម៌អាថ៌នៅក្នុងរដូវចូលព្រះវស្សាអស់កាលត្រីមាសនិងក្នុងពុទ្ធសីមាតាមពុទ្ធានុញ្ញាណចាស់លោករស្មីនាងកញ្ញាជាទីមេត្រីថ្នាក់ដឹកនាំខេត្តកណ្ដាលនិងប្រជាពលរដ្ឋបរិស័ទចិត្តឆ្ងាយចំណោះជើងវត្តគឺបានចាស់ចំណោះជើងវត្តប្រជុំនោទីដែលយើងហៅថាវត្តក្រពើហាដែលស្ថិតនៅក្នុងក្រុងតាខ្មៅគឺបានជួបជុំគ្នាចូលរួមនៅក្នុងពិធីសូត្រមន្តចូលព្រះវស្សាវត្តប្រជុំនោទីក្រពើហានៅក្នុងក្រុងតាខ្មៅនាល្ងាចថ្ងៃសូត្រមន្តចូលព្រះវស្សានេះឃើញឯកឧត្តមឈុនសរុនប្រធានគណៈបកប្រជាជនកម្ពុជាខេត្តកណ្ដាលនឹងថ្នាក់ដឹកនាំព្រមទាំងប្រជាពលរដ្ឋសាស្ត្រជិតឆ្ងាយជាច្រើនគឺបានចូលរួមនៅក្នុងពិធីសូត្រមន្តនេះជាមួយនឹងព្រះសង្ឃព្រះខុសធំញ៉ែមសុភ័ក្រព្រះរាជាគណៈថ្នាក់តោព្រះអនុគុណក្រុងតាខ្មៅនិងជាអាចារ្យអធិការវត្តប្រជុំនៅទីក្រពើហាមានសន្និការឲ្យទ្រទុបយ័នដឹងថាសម្រាប់រដូវចូលវស្សាឆ្នាំនេះនៅក្នុងវត្តប្រជុំនៅទីក្រពើហាមានប្រសង់សរុបចំនួន155អង្គដែលគិតទាំងសមណសិស្សដែលមកបួសរៀនផងនោះព្រះខុសធំបញ្ជាក់ថាបើទោះបីជីវិតមានប្រសង់ច្រើនក៏មិនជួបការលំបាកនៅក្នុងពេលគង់ចាំប្រវត្តិសាស្ត្រនៅក្នុងពុទ្ធសីមារយៈពេល3ខែនោះទេព្រោះវត្តប្រជុំនោទីក្រពើហាងក៏ដល់មកគឺតែងទទួលបានការទំនុកបម្រុងពីថ្នាក់ដឹកនាំនិងពុទ្ធបរិស័ទជិតឆ្ងាយព្រះខុសធំញ៉ាំសភៈក៏មានសង្ឃដីកាអរគុណចំពោះព្រះមុខដឹកនាំគណៈបកប្រជាជនកម្ពុជានិងពុទ្ធបរិស័ទជិតឆ្ងាយពិសេសគឺសម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេប្រមដិតប៊ុនរនីហ៊ុនសែនដែលកន្លងមកគឺបានបរិច្ចាគបច្ច័យជួយកសាងព្រះវិហារសាលាធម្មសភានិងកសាងមហាកុដិព្រមទាំងសាលាពុទ្ធិកវិទ្យាល័យមួយក្នុង10បន្ទប់និងសមិទ្ធផលនានាជាច្រើនទៀតធ្វើឲ្យវត្តប្រជុំនោទីក្រពើហាងាយស្រួលនៅក្នុងការឲ្យភិក្ខុសង្ឃគង់នៅរៀនសូត្រពិសេសគឺនៅក្នុងរដូវគង់ចាំប្រវស្សានៅក្នុងពុទ្ធសីមារយៈពេល3ខែនេះព្រះខុសធំបានឲ្យដឹងទៀតថាវត្តប្រជុំនោទីក្រពើហាជាថ្នាលមួយសម្រាប់បណ្ដុះបណ្ដាលដល់ព្រះសង្ឃកម្រិតពុទ្ធិកវិទ្យាល័យដូចនេះរាល់រដូវកាលព្រះសង្ឃគង់ចាំប្រវស្សានៅក្នុងឆ្នាំទី1ទាំងមន្ត្រីសង្ឃនិងអាចារ្យវត្តតែងតែប្រកាន់ភ្ជាប់នៅវិន័យនិងការប្រតិបត្តិត្រឹមត្រូវនៅពិធីសាសនាតាមប្រពៃណីទំនៀមទម្លាប់ដើម្បីឲ្យព្រះសង្ឃដែលមកបួសរៀនបានក្រាបយកចំណេះដឹងពីកិច្ចការសាសនាពីប្រពៃណីទំនៀមទម្លាប់ពីពុទ្ធអាវាទពីធម៌វិន័យដើម្បីឲ្យព្រះសង្ឃក្លាយជាស្រែបុណ្យដ៏ល្អផុសផង់សម្រាប់ពុទ្ធសាសនិកជនកម្ពុជាគ្រប់ប្រតិបត្តិចាប់ព័ត៌មានសហគមន៍ដែលនាងខ្ញុំទៅនៅបានជម្រាបជូនលោកអ្នកចាប់តាប៉ុណ្ណេះសូមអញ្ជើញលោកអ្នកបន្តតាមដានទស្សនាជាបន្តទៀតនៅព្រឹត្តិការណ៍អន្តរជាតិ